េតមិនធ្វើហើយក៏គាត់ប្រវែងដែលប្រទាត់ព្រំដែនជាប់នឹងខេត្តត្បូងឃ្មុំគឺមានចំនួន143គីឡូម៉ែត្រតែចាំអីទាំងអស់តែអាអ្នកនិយាយហ្នឹងគឺថាអូយឲ្យដីគេឲ្យបកគោលហ្នឹងរំកិលមួយថ្ងៃកន្លះគីឡូមួយគីឡូឬមួយថ្ងៃ100ម៉ែត្រខ្ញុំសួរថាប្រហែលឆ្នាំមកហើយនេះបោះតាំងពី2012មកដល់លើប្រហែលឆ្នាំ2ដល់10ឆ្នាំបើមួយថ្ងៃមួយគីឡូទៅគោះថៃទៅទៀតឥឡូវបងប្រុសគិតអីផ្លូវប្រវត្តិព្រំដែនបងប្អូនប្រជាពលរដ្ឋធ្វើតកស្រែធ្វើចំការដាំកស៊ូដាំដំឡូងដាំអីបងប្អូនជីកមើលដឹងតិចទៀតហ្នឹងហើយតែណាទៅចេញចូលហ្នឹងទៅកិលទៅធ្វើស្អីកើតហ្នឹងកិច្ចព្រមព្រៀងនយោបាយអីមានទាំងអស់នៅក្នុងកិច្ចព្រមព្រៀងនៅក្នុងអីរាប់ពាន់ទំព័រសភាយើងអនុម័តសភាវៀតណាមក៏គេអនុម័តហ្នឹងក្រមការងារបច្ចេកទេសមាននយោបាយទាំងអស់ដូចខ្ញុំថាមិញឈូសផ្លូវឈូសប្រវត្តិចោលឈូសបកគោចោលចុចនយោបាយពុបវារុញយើងមកដល់ចំកន្លែងហ្នឹងធ្វើបកគោឡើងវិញអត់បាត់ទេប្រហែល1000ឆ្នាំទៀតក៏មិនបាត់ត្រង់តែនេះវាគឺជាខ្សែដែលរត់ចំអក្សរដានឹងតែម្ដងហើយគេអត់ឲ្យលំអៀងទេពេលមកដល់ឃើញការជាស្ដាយមិននឹកថាអារម្មណ៍ស្ងប់ចាហើយខ្ញុំគោចឹងឯងខ្ញុំចង់ទៅជំនួយជូនមកដល់ខាងក្មេងៗតែគាត់អត់ដឹងគាត់ដឹងតែស្ដាប់តាមគេហើយជាពិសេសរូបខ្ញុំក៏ហ៊ានវល់វល់ដែរចាចាវល់វល់ដោយសារអីតាមសង្គមឯងស្គាល់តាមសោសនានាដែលតែណាបង្ខំឲ្យយើងមកតម្លែឲ្យយើងមើលឃើញចាចាតែដល់ពេលមកដល់ព្រំដែនខ្ញុំមានអារម្មណ៍មកចង់សក់ទឹកនេះខ្ញុំអាណិតសម្លេចពុកខ្លាចម៉ែហើយបងគុកបែបយ៉ាងសម្រាប់ដល់កូនកូនអស់គ្នាថាពីប្រទេសជាតិទោះគេប្រហាគាត់ប៉ុន្មានក៏ដោយពេលដែលខ្ញុំមកខ្ញុំមានអារម្មណ៍ថាសក់ទឹកភ្នែកអាណិតអ្នកមិនទេហ្នឹងអាណិតមែនអាណិតតែដល់ខ្ញុំថាអាណិតគ្រប់គេមកងាយគាត់គេជន់ឆ្លីគាត់ប្រៀបដូចជាមិនបានបាត់ជើងគេតែដល់ពេលមកមិនដឹងថាសម្ដេចភុកសម្ដេចម៉ែមានគុណខ្លាំងដល់ប្រជាប្រដ្ឋមានគុណខ្លាំងដល់សម្រាប់ដល់កូនកូនហេតុការណ៍ទាំងនេះខ្ញុំមកឃើញចាក់ស្ដែងខ្ញុំនឹងទៅជំរាបជូនដល់មហាជនដល់បងប្អូនតាតាំងតាំងដូចខ្ញុំមកឃើញខ្ញុំមានការញាក់ផ្អើលមានការចូលទៅវិញខ្លាំងដែលថាគេមើលងាយដល់សម្បត្តិមិនដែរមើលងាយខ្លាំងចាហើយខ្ញុំអរគុណអរគុណសម្ដេចពុកកាពីទីបីរដីចាមុខអរគុណចាឯកទឹកដីជួយប្រជាពលរដ្ឋក្នុងខ្មែរតំណងស្វត្តក្នុងហ្នឹងជាផ្លូវដែលតបជាប់អញ្ចឹងមានន័យថាម៉េចមានន័យថាខ្សែក្រវ៉ាត់ព្រំដែនរបស់យើងជាមួយប្រទេសវៀតណាមដែលមានប្រវែង1270គីឡូម៉ែត្រគឺចន្លោះកដាលគឺជាបង្គោលលេខ69ដែលជាបង្គោលមេបងប្អូនមកស្គាល់ព្រំដែនយើងហើយបាទច្បាស់ហើយគេដល់ជឿហ្នឹងឯងវិញអញ្ចឹងហ៎បាទ
ាមដែលតាមប្រទេសមកគឺជាបញ្ហាគឺប្រទេសរបស់យើងហ្នឹងគឺមានប្រព័ន្ធព្រំដែនរឹងមាំដែលមិនអាចឲ្យមានប្រទេសណាមួយអាចមកឈ្លានពានឬមួយក៏ក្លោបយកព្រំដែនរបស់យើងបានសំបីតែ1មីលីម៉ែត្រគឺប្រព័ន្ធព្រំដែនរបស់យើងនេះគឺជាប្រព័ន្ធប្រកលរឹងដែលជាប្រកលរឹងមាំដើម្បីការពារព្រំដែនរបស់យើងរួមជាមួយនឹងផ្លូវក្បាត់ព្រំដែនទាំងគ្រឿងចាក់ចាប់បានឈូឆាយព្រៀបនៅក្នុងពេលឈូឆាយនោះគឺទៅរកពងនាយមកាបង្គោលដែលព្រំដែនគាត់ប្រគល់ឲ្យខាងខ្ញុំជាអ្នកស្ថាបនាព្រំដែនបាទផ្លូវទឹកខ្សែព្រំដែនហ្នឹងគឺស្ទឹងជ្រៃមាំងស្ទឹងជ្រៃមាំងហ្នឹងទៅពីនេះទៅរហូតហើយបានឡើងគោកឡើងគោកហើយបានបន្តផ្លូវទឹកទៀតគឺស្ទឹងព្រែកដាក់ហូតព្រែកដាក់ហូតឡើងទៅរហូតបាទអញ្ចឹងហើយបកគោនេះគឺជាប្រភេទបកគោមេភ្លោះបោះនៅសងខាងផ្លូវទឹកស្ទឹងជ្រៃមាំងខាងនោះគឺវៀតណាមគេបោះនៅលើច្រាំងខាងគេលើគោកខាងគេហើយយើងបោះនៅលើច្រាំងខាងយើងហើយខ្ញុំបញ្ជាក់ជូនហើយខ្សែព្រំដែននៅកដាលទឹកកដាលស្ទឹងជ្រៃមាំងតកដាលម្នាក់ស្នាដល់មកខ្ញុំមួយថ្ងៃពេញហ្នឹងឃើញមានការយកចិត្តទុកដាក់ពីក្រុមការងារគឺថាចាំងពីព្រឹករហូតដល់ល្ងាចគឺគាត់យកចិត្តទុកដាក់ជាមួយនឹងប្រជាពលរដ្ឋដែលគាត់មកទស្សនាតាមប្រគល់ព្រំដែនគឺគាត់យកចិត្តទុកដាក់មែនទែនចំពោះតាមចំណីអាហារទាំងការរៀបចំហើយចំពោះទស្សនៈរបស់ខ្ញុំគឺខ្ញុំពិតជារំភើបដែលបានមកបានទស្សនានៅប្រគល់ព្រំដែននៅខាងក្រៅនេះក្នុងនាមខ្ញុំជាយុវជនខ្ញុំពិតជារំភើបខ្លាំងដែលបានស្គាល់និងដឹងហើយសង្ឃឹមថាបងប្អូនផ្សេងៗទៀតដែលមិនទាន់មកគឺអាចចូលរួមបាន